សួស្តីអ្នកទាំងអស់គ្នា។ ខ្ញុំចង់មកចែករំលែកអំពីការចិញ្ចឹមមាន់អញ្ចឹងមាន់របស់យើងនេះជាទ្រុងដែលយើងទៅធ្វើថ្មី ហើយការចិញ្ចឹមមាន់ក៏វាមិនមានអីជាពិបាកដែរ យើងចិញ្ចឹមបែបលក្ខណៈគ្រួសារអញ្ចឹងទៅ។ នេះទ្រុងមាន់ដាក់សច្ចវៈណា។ អញ្ចឹងកូនបានរយៈពេល2សប្តាហ៍របស់យើង គឺវាមានអីទៅពិបាកទេ។ ការចិញ្ចឹមបានគឺទី1 គឺយើងអាចផ្ដល់វ៉ាក់សាំងឲ្យវាក៏បាន ឬក៏អ្នកខ្លះក៏អត់ចេះផ្ដល់វ៉ាក់សាំង ក៏ចិញ្ចឹមតាមបែបយថាផល។ អញ្ចឹងការចិញ្ចឹមបានគឺវាមានការងាយស្រួលទាំងការរកចំណូលនិងការចិញ្ចឹម។ អញ្ចឹងការចិញ្ចឹមមាន់គឺត្រង់នេះ គឺខ្ញុំបានដាក់ចំនួន50មាន់ មាន់ចំនួន50ក្បាល ហើយមាន់នេះតែមានរយៈពេលអាយុទៅតែ2សប្តាហ៍។ អញ្ចឹង2សប្តាហ៍ប៉ុណ្ណឹងប៉ុន្តែក៏ដៃអស់ហើយអ្នកទាំងគ្នា។ អញ្ចឹងបងប្អូនអាចរៀបចំទ្រុងបែបហ្នឹងក៏បានដែរ។ អញ្ចឹងទ្រុងយើងអាចដាក់ធ្នើដែក ឬក៏យើងអាចដាក់ធ្នើឫស្សីតាមលទ្ធភាពដែលយើងមាន។ អញ្ចឹងការដាក់ធុងចំណីមាន់តាមមាន់ច្រើន យើងអាចដាក់ជាធុងចំណីបែបផ្លាស្ទិកចេញពីក្រុមហ៊ុនអញ្ចឹងក៏បាន យើងអាចធ្វើជាកង់ឡានក៏បាន ដាក់ជាកង់ឡានក៏បាន ធ្វើជាប្រភេទធុងពេត្រូយើងដាក់អញ្ចឹងក៏បានដែរ។ ប៉ុន្តែសម្រាប់ខ្ញុំ ខ្ញុំអត់ទៅបានធ្វើអញ្ចឹងហើយ គឺមានតែទិញគេមកដាក់សិន។ អញ្ចឹងគឺមាន់ គឺសត្វមាន់គឺជាសត្វដែលប្រកែឆ្ងល់ជាងគេ។ ខ្ញុំគ្រាន់តែធ្វើដៃកន្លះដៃផ្ទាត់ដៃបែបហ្នឹងណា កន្លះបែបហ្នឹងគឺឆ្ងល់តែម្ដង គឺរត់មក ខ្ញុំទៅមិនដឹងដែរតែចឹង។ អ្នកទាំងគ្នា ខ្ញុំការចិញ្ចឹមមាន់គឺវាអត់មានអីពិបាកទេ។ បើយើងនៅផ្ទះតនេតនេអី យើងអាចដាក់ចិញ្ចឹមបែបលក្ខណៈគ្រួសារ2ទៅ3ក្បាលអីក៏បាន ឬក៏យើងចិញ្ចឹមចង់បានជាចិញ្ចឹមបានសាច់ ទ្រុងមិនបាច់ធំពេកទេ ទ្រុងយើងអាចយកបណ្ដោយ2ម៉ែត្រទៅតឹង1ម៉ែត្រកន្លះអីក៏បានដែរ តាមដីយើងធំ។ បើមិនចឹងទេ ហើយទៅបណ្ដោយតែត្រឹម2ម៉ែត្រទៅតឹង1ម៉ែត្រក៏អត់អីដែរ។ តែសំខាន់យើងចិញ្ចឹមបាន ការចិញ្ចឹមបាន បើយើងចិញ្ចឹមលេងតាមយថាផល มันអត់ងាយធំទេ តែបើយើងចិញ្ចឹមដាក់ត្រង់ យើងដាក់ត្រង់សណាញ់ទៅទុក មានកន្លែងឲ្យវាដើរ គឺมันធំលឿន มันគឺហូបចំណី มันគឺវាស៊ីចំណី ហើយវាផឹកទឹកនៅហ្នឹង វាអត់ចេញទៅណាទេ វាចេញចូលស៊ី ចេញចូលស៊ី គឺវាអត់ចេញទៅណាទេ។ អញ្ចឹងខ្ញុំអាចនាំអ្នកទាំងគ្នាទៅមើលត្រង់ចាស់របស់ខ្ញុំនេះ។ អានេះត្រង់ថ្មីទៅធ្វើបានរយៈពេល1ខែ។ ចឹងជាមួយត្រង់ចាស់មិនបានរៀងក្លុកបន្តិច ជាស្រ័យផង។ អញ្ចឹងនេះយើងមកមើលត្រង់ចាស់របស់ខ្ញុំនេះ ត្រង់ចាស់នេះគឺធ្វើឈើរៀងប្រឡាំប្រកើបន្តិច ដាក់ស្នាញ់ដាក់អីអត់ទាន់គ្រប់ជ្រុងជ្រោយ តែខ្ញុំឆ្ងល់នេះ ខ្ញុំឆ្ងល់រឿងមាន់ ហេតុអីវាពងអ្នកមើលមួយនេះ ហើយនេះវាពងមកសបុក2នាក់អញ្ចឹង ហើយក្រាបទាំងពីរ ក្រាបទាំងពីរពេលតែមួយ។ ខ្ញុំបើកភ្លឺឲ្យអ្នកទាំងគ្នាមើល ក្រាបទាំងពីរបដ ாய் វាឆ្ងល់តែម្ដង។ អញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯង សូមអរគុណ។